ថ្ងៃទី15កុម្ភៈនេះអ្នកប្រៃវែងអាចបំបែកកំណត់ត្រា3ស្ត្រីយូជាងកំពុងឆ្នាំកំពុងធំត្បូងឃុំបានទេកសាប់ណាស់ណាស់អ្នកប្រៃវែងត្រៀមខ្លួនហើយឬនៅមហាប្រតិការបូស្ត្រង 3 ខែកុម្ភៈឆ្នាំ2021ចាប់ពីម៉ោង6ល្ងាចតទៅកាលពីសប្តាហ៍មុនមុនប៊ូស្ត្រងបានផ្ដល់រង្វាន់ម៉ូតូថ្មីសរុប9គ្រឿងដល់ម្ចាស់ជ័យលាភី3 ស្ត្រីបានប្រាំម៉ោង50នាទីនិងម្ចាស់ជ័យលាភីប្រចាំខេត្តត្បូងឃ្មុំ3គូម៉ូតូថ្មី3គ្រឿងនាថ្ងៃទី10កុម្ភៈ3 ស្ត្រីបាន4ម៉ោង58នាទីសប្តាហ៍នេះបងប្អូនអ្នកប្រិយវិញដែលកំពុងទន្ទឹងរង់ចាំបង្ហាញភាពខ្លាំងរបស់ខ្លួនបង្ហាញក្តីស្រឡាញ់ចំពោះស្ត្រីលើកកម្ពស់តម្លៃស្ត្រីជាមួយប៊ូស្ត្រងអាចចុះឈ្មោះប្រកួត3ស្ត្រីផ្ទាល់តាមរយៈដំណប់ជាប់ខាងក្រោមឬ Facebook page Boost Strong ឬទូរស័ព្ទលេខ0961 63 5053ដើម្បីឆ្នះរង្វាន់ជាច្រើនរួមមានទូរទស្សន៍ស៊េរីថ្មីម៉ូតូថ្មីយ៉ាម៉ាហាអិចរ៉ាយជាច្រើនគ្រឿងប៊ូស្ត្រងលើកតម្កើងស្ត្រីស្រឡាញ់ស្ត្រីញ៉ាំប៊ូស្ត្រង